ចាតិចទៀតអបឲ្យបងប្អូនមើលផ្ទាល់ឯណាចាំមើលណាបងប្អូនខ្ញុំអត់មានពេលធ្វើវីដេអូពេលលីកពេលប្រឡាក់ឲ្យបងប្អូនមើលឥឡូវនឹងសន្យាថាធ្វើវីដេអូប្រឡាក់គ្រឿងឲ្យបងប្អូនមើលថាពេលប្រឡាក់គ្រឿងយើងមានអនាម័យអត់ហើយយើងប្រឡាក់បែបម៉េចចូលជាតិសពអត់ចឹងណាបងប្អូនចាឥឡូវបងប្អូនមើលតិចទៅណាថាយើងពីវិធីបង្វិលចាំចាំចាំបោះផុសវីដេអូពីវិធីប្រឡាក់គ្រឿងឲ្យបងប្អូនមើលហើយបងប្អូនអាចទិញឆៅយកទៅអាំងអនុវត្តខ្លួនឯងក៏បានប៉ុន្តែគ្រាន់តែរសជាតិអីវាខុសគ្នាព្រោះរសជាតិធម្មតាតែពេលយើងលក់ជីយើងសិតតែមានក្បួនមានខ្នាតទេណាបងប្អូនអញ្ចឹងបងប្អូនចង់ចេះបងប្អូនអាចលាយគ្រឿងតាមតម្រូវការរបស់ខ្លួនឯងទៅហើយសម្រាប់គ្រឿងលាបសម្រាប់គ្រឿងលាបហើយនឹងការប្រឡាក់គឺខ្ញុំនឹងផុសវីដេអូឲ្យបងប្អូនមើលអាចរៀនបានខ្លះខ្លះចង់ទិញជ្រូកឆៅយកទៅបានណាណាបងប្អូនបើមិនចឹងទេបងប្អូនអាចចូលមើលនេះមុនបន្តិចគឺពួកខ្ញុំទៅឡើងមកពីខេត្តមកអាំងឲ្យភ្ញៀវមិនបាច់ចាំមានឧបករណ៍ជាបងប្អូនដោតតែឈើអាស័យមកគឺធ្វើមកអែមអាំងបានដូចគ្នាហើយសុបាយទៀតបងប្អូនជុំគ្នាយកទៅខាងចកាយកទៅខាងភ្នំយកទៅខាងអីអាំងញ៉ាំជុំគ្នាអូសុបាយមែនទែនយើងសុបាយចឹងបងប្អូនខ្ញុំនោះដាក់ឲ្យនៅខេត្តនិយាយថាម្នាក់ម្នាក់សុបាយដល់កតែដល់ពេលខ្លួនឯងគឺត្រូវតាមកធ្វើឲ្យភ្ញៀវធ្វើឲ្យអតិថិជនថ្ងៃចូលឆ្នាំថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ក៏ត្រូវតែទទួលដែរឆាវឆាវហ្មងបងប្អូនមើល